រាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragold ជម្រើសកាន់តែប្រសើរ Eragold ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកខ្ញុំវិញ្ញាសាមួយនេះប្លែកទៀតហើយហើយអ្នកណាគេនឹងធ្វើបាបអនិច្ចរបស់ខ្ញុំឲ្យទូលចេជជូនបាល់ហ្នឹងយ៉ាងណាក៏ដោយតែតែគេស្រីស្អាតធ្វើអីក៏ស្អាតដាក់បាល់មកពីលើមុខក៏នៅតែស្អាតជជូនបាល់យកទៅដាក់ទៅក្នុងកង់ឡានងើបឡើងមុខក៏នៅតែស្អាតទៀតពីខាងក្រៅស្រស់ខ្លួនខំមែនតើគិតទៅនឹងមនុស្សយើងណោះតែតែគ្នាស្រីស្អាតហ្នឹងចង់ធ្វើបាបគ្នាទៀតអើក៏ប៉ុន្តែយ៉ាងណាតែគេប្រមត្រមទៅនឹងគេជិះជំនាញនេះដែរឥឡូវនេះយើងរកឃើញថាក្រុមប.ស.សំតោសការជញ្ជូនបាល់បានតែចំនួន3បាល់តែប៉ុណ្ណោះអូខេឥឡូវយើងចូលដល់ក្រុមប.ក្រហមវិញណាអូខេតោះអូនចូលកន្លែងរបស់យើងអូខេបងរាប់ជូនកាច់ចែកធំតិចតែ3 2 1โอเคโอเคอ้นตัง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 เลยติ๊กติ๊กเอาติ๊กติ๊กอะไรเงี้ยติ๊ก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 เออเอาติ๊กติ๊กจ้ะติ๊ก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 ติ๊ដល់ហើយដល់ហើយចាក់ចាក់បាល់ចូលចាក់បាល់ចូលចាក់បាល់ចូលអូខេអត់លាងលាងអូនលឿនលឿនមួយអូនទៅចង្អេរស្រួលអូខេអូតាតែតែតែកុំខ្លាំងពេកកុំខ្លាំងពេកអូខេអូខេអូខេអូនទៅទៅលឿនឡើងលឿនទៅទៅខ្លួនអូនទៅខ្លួនអូខេអូខេគេចាក់បាល់ចូលតិចតិចតិចអូចូលអូខេអោទីយ៉ូអូខេអូខេតិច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 ស្មែហើយមួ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 យអូខេចាក់បាល់ចូលចាក់បាល់ចូលមួយមួយតម្លាក់មួយមួយអូនអូខេឈប់តែតម្លាក់អូនត្រៀមត្រៀមបាល់មកខ្លួនឯងហោបាល់មកខ្លួនឯងឲ្យស្ងាត់អូនមួយមួយមកដល់វេនក្រុមអាវក្រហមវិញម្ដងវាទូចង្អេរចញ្ជូនបាល់ដូចគ្នាមើលទៅដៃទូនេះគឺសហការគ្នាបានល្អជាពិសេសគឺគេអ្នកបោះបាល់ចូលចង្អេរធ្វើយ៉ាងណាកុំឲ្យបាល់ឡងចេញទៅខាងក្រៅដូច្នេះអ្នកទូចង្អេរចញ្ជូនបាល់ក៏ងាយស្រួលក្នុងការយកបាល់ទៅដាក់ចូលទៅក្នុងសបកកង់ឡានផងដែរយីមើលកូនគេណោះក្រៅតាពីរូបសម្បត្តិស្រស់ស្អាតហើយគឺមានភាពស្ពឹងស្វាតថែមទៀតផងក្រុមប៉ក្រហមចាគឺបានកប់បាល់មិនកប់បាល់ចាជញ្ជូនបាល់បានចំនួន4បាល់ចាយើងលើសគ្នាតែ1បាល់តែប៉ុណ្ណោះ
ដោយបងប្រាប់ហើយថាទោះបីជាយ៉ាងណាក្រៅលើសតែមួយគឺដឹងតែគេឈ្នះហើយអូយសោកស្ដាយយល់ទេនិយាយមកចាឥឡូវនេះយើងរកឃើញនៅក្នុងវគ្គនេះអ្នកដែលបានទទួលពិន្ទុហើយនឹងអ្នកដែលបានទទួលលុយបន្ថែមគឺក្រុមក្រហមចំនួន500,000រៀលបន្ថែមទៀតចារីឯក្រុមពសបានទទួល0រៀលខ្ញុំយកមកខ្ញុំយកមកណាលេងដូចបាត់ទេសម្រាប់ខាងដល់ណាអត់ត្រូវគេណាអត់ត្រូវគេសាំមកអូរ៉ាខ្ញុំយកមកអត់ត្រូវគេណាមិនមែនណៃអោបងឈ្នះឆ្លងឈ្នះអត់ត្រូវគេខ្ញុំមិនលេងអើយគឺជាសូទី1ឯនេះអូនអាសនៈមកបងដែរខ្ញុំអរគុណបងដែលលើកទឹកចិត្តអូនអើយគឺជាសូទី1ឯដែល4ហ្គេមអូនឯងមិនឈ្នះសោះនេះចាបងអាសនៈបងមិនខ្ញុំថាឲ្យគាត់ម្នាក់មើលទៅឯងឥឡូវពុកម៉ែបងប្អូនម៉ាក់ម៉ាក់សុំម្នាក់មើលអាសនៈសុំម្នាក់មើលឲ្យអូខេចាទោះបីយ៉ាងណាក៏ដោយក៏អូនឯងនៅតែមានឱកាសបន្តការប្រកួតនៅសល់មួយហ្គេមទៀតឱកាសទៀតឯងមានឱកាសទៀតស៊ូ4ហ្គេមហើយបងឲ្យថាគេមួយនៅមុខចាស់បងណែតាមគេ3តាមអត់តនឥឡូវបាន4ឥឡូវសល់តែមួយចុងក្រោយទៀតទេចាបងចាណានេះយីបងញាក់ភ្នែកអត់ខុសឯអូនហើយបងនៅក្នុងហ្គេមទី1ហ្គេមទី2ហ្គេមទី3ហ្គេមទី4គឺការលេងគឺយើងម្នាក់ម្ដងម្នាក់ម្ដងហ្គេមទី4យើងលេងជាគូតែនេះគឺជាហ្គេមចុងក្រោយសម្រាប់ក្រុមបសរដែលយើងទាំងពីរក្រុមត្រូវលេងជាមួយគ្នាគឺលេងទាំង3នាក់តែម្ដងចាចាយើងបានដឹងអំពីលក្ខណ្ឌតិកៈរបស់យើងហើយឥឡូវនេះយើងចាប់ផ្ដើមរៀបចំសម្ភារៈដើម្បីចូលប្រកួតនៃហ្គេមទី5របស់យើងហ្គេមចិញ្ចូនកៅស៊ូបាញ់កញ្ចុនទាំង3នាក់ត្រូវឆ្កែយកកៅស៊ូកងបន្តគ្នាដោយប្រើតយោខំនៅមាត់ដើម្បីយកកៅស៊ូទៅដាក់នៅទីតាំងម្ខាងទៀតលក្ខខណ្ឌបាញ់កញ្ចុនមានសិទ្ធិឆ្កែយកកៅស៊ូម្ដងមួយប៉ុណ្ណោះនឹងមិនអនុញ្ញាតឲ្យប្រើដៃជាចំនួននោះទេរយៈពេល2នាទីក្រុមណាចិញ្ចុនបានច្រើនជាងចាំទុកជាអ្នកឈ្នះចាអមមិននេះយើងក៏បានឃើញអំពីលក្ខខណ្ឌតិកៈរបស់យើងហើយឃើញទេណាចាបងបើសិនជាធ្វើអត់ការទុកបងចូលធ្វើជំនួសចាបងបងអាចចូលធ្វើជំនួសបានណាបើសិនជាគេឲ្យបងលេងអូខេឥឡូវអ្នកណាគេជាអ្នកអនុវត្តមុនខ្ញុំដឹងវិញមិនដែរក្រុមយើងអត្តភាពឲ្យនិចព្រាម5 4 5ចាប់ដើមពេលវេលារយៈពេល2នាទីអូញ័រញ័រអូសអើយចាញ់ចាញ់សអើយសអើយអត់មកតតទៀតលើឡើងអូជួយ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 និចញ័រអើយអូឡើងញ័រអើយតញ័រអើយអើយញ័រអើយអូខេអូខេសចាញ់សចាញ់សចាញ់អូខេអូខេតបយកទៀតលឿនលើឡើងលើឡើងអូនលើឡើងអត់លឿនតិចអូខេលឿនលឿនលឿនអូតមួយអូខេអូខេតអូញ័រអើយអូអូអូខេអូខេតអូនឯងហូតខ្លួនចឹងផងអូខេអូខេលឿនលឿនអើអូខេហូតខ្លួនចឹងផងអូខេណាងអូខេហើយលឿនទីណាងទីទៀតប្រើលឿនមើលឲ្យលឿនចឹងណាងលឿនឡើងមកហើយលឿនទីណាងទីទៀតប្រើលឿនមើលឲ្យលឿនចឹងណាងលឿនឡើងមកអូខេអូខេអូខេ